សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube Cheam Phanny ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាអំពីរបៀបការដំឡើងនិងការ sign in ក្នុង browser Chrome ក្នុង Windows 10 ឥឡូវសូមចាប់ផ្ដើម
ការបង្ហាញត្រូវបានបញ្ចប់ត្រឹមនេះសូមអរគុណសម្រាប់ការទស្សនារបស់បងប្អូនទាំងអស់គ្នាប្រសិនបើបងប្អូនទាំងអស់គ្នាពេញចិត្តវីដេអូនេះសូមកុំភ្លេចចុច like ចុច share និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗលឿនពី Channel ខ្ញុំបាទប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់អ្វីសូម comment ចូលខាងក្រោមវីដេអូនេះខ្ញុំនឹងរីករាយឆ្លើយជូនតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានក្នុងគោលបំណងដើម្បីចែករំលែកចំណេះដឹងទាំងអស់គ្នាយើងនឹងជួបគ្នាក្នុងវីដេអូក្រោយជាបន្តបន្ទាប់ទៀតបាទសូមអរគុណ